នៅឯណាក៏ស្រឡាញ់របងបងដែលធ្លាប់ឲ្យអូនពីមុននោះក្តីស្រឡាញ់ធ្លាប់តែស្មងដេញរងគួងចូលជំនួងវិញដោយភាពព្រះឆាស្រីលើលោតាមានប៉ុន្មាននាងចង់ទទួលនៅក្តីសង្ការគឺគ្មានទេក្រុមគ្នាខ្លាចរអាប្រាថ្នាចង់ជុំតែស្នេហ៍ស្មងគឺជាការពេញដែលអូនអានិនខ្លួនឯងព្រោះជាស្ដែងអូនស្មងបងខ្លាំងលឺបៃគ្នាក្នុងខ្លួនអូនអស់កម្លាំងផ្លឹងវឹងវឹងមិនយល់វ័យទៀងអងទុំបេះដូងនៅអូនសិនបានទេកុំទាន់កាយឲ្យវាតើខុំបន្តសិនទុំរួមអូនអាចរួងនៅម្នាក់ឯងដោយគ្មានរូបបងតាំងពីធំដឹងក្តីថ្ងៃនេះគឺស្រីឈឺចាំបងផុតឈឺជាប់ដោយភៀមតងស្លឹងព្រោះបងអ្នកគាត់ដឹងទេចង់ចាំចោលរូបអូនម្ដែងមិនរំលឹងពេលស្គាល់បងពុនយល់អូនយ៉ាងណាខ្លាំងពេលអូនលងបងអស់ចិនក៏ប្រកាំងថាអស់អារម្មណ៍ចង់រស់នៅក្បែរលៀងបេះដូងបងម្ដងទៀតទៅកុំច្បាស់ពេកមិនអាយកែប្រែអូននៃជឿបងមិនអាក្រក់ទេបងនៃតែល្អក្នុងចិត្តអូនស្រីឈឺចាំបងផុនឈឺជាប់ដោយភៀមតងស្លឹងព្រោះបងម្នាក់គាត់ដឹងទេចង់ចាំចូលរូបអូនម្ដេចមិនរំលឹងពេលស្គាល់បងពុនយល់អូនយ៉ាងណាខ្លាំងពេលអូនលងបងអស់ចិនក៏ប្រកាំងថាអស់អារម្មណ៍ចង់រស់នៅក្បែរលៀងបេះដូងបងម្ដងទៀតទៅកុំច្បាស់ពេកមិនអើតែប្រែអូននៅជឿបងមិនអាក្រក់ទេបងនៅតែល្អក្នុងចិត្តអូនអូននៅជឿបងមិនអាក្រក់ទេបងនៅតែល្អក្នុងចិត្តអូន